បាទជំរាបសួរបង ខ្ញុំសួរលោកគ្រូ បាទបងមានឈ្មោះអីដែរបង ខ្ញុំមានឈ្មោះគឹមហៅ ទីតាំងនេះគេហៅភូមិឃុំអីដែរបង ខ្ញុំនៅស្រុកព្រៃឈរខេត្តកំពង់ចាមគ្រូ បាទបងមុននឹងបងជាវផលិតផលរ៉ាសង់តេនេះបងមានបញ្ហាអីដែរបង គេចេះតែធ្វើទុកនោមមកកុហកកាហាយលើថ្ងាសហ្នឹងលោកគ្រូហើយនោមឈួលឈួលមកយក4 10ដងវាពពុះពពុះធំក្លិនណា បញ្ហាហ្នឹងយូរណាស់បង បញ្ហាហ្នឹងពី3ឆ្នាំហើយលោកគ្រូអើយ ហើយពីមុនមកបងធ្លាប់ប្រើប្រាស់ផលិតផលឬក៏រកដំណោះស្រាយមកធ្វើការដោះស្រាយរាល់បញ្ហាតម្រងនោមរបស់បងទេបង អូពីមុនមកខ្ញុំធ្លាប់ទៅពេទ្យឡើងហើយប្រើលទ្ធផលតាមទូរស័ព្ទគេបង្ហោះដែរហ្នឹងឡើងអស់មកកណយតែវាអត់បានផលអីសោះ អញ្ចឹងបងប្រើផលិតផលរ៉ាសង់តេបើគិតជាភាគរយនៃការធូរបានប្រហែលជាប្រមាណភាគរយដែរបង ពេលរបស់ខ្ញុំមកជាវលទ្ធផលរ៉ាសងតេនេះបានប្រហែលជាចិត្តកន្លះកំប៉ុងវាបានជាបានត្រឹម60%អីមួយយប់មួយយប់នោមចោះសឹម3 4ដងអី បងជឿជាក់លើផលិតផលហ្នឹងអត់ទេបង ខ្ញុំជឿជាក់លើលទ្ធផលលទ្ធផលហ្នឹងថាពិតជាកែស័ក្តិសិទ្ធិមែនអាចចោះថយបាននោមសបន្តិចវិញណាលោកគ្រូ ហើយការមកសម្ភារនេះក្រុមហ៊ុនមានការជួលបងឬក៏មិនទេបង អូការសភានេះក្រុមហ៊ុនអត់មានជួលខ្ញុំទេព្រោះខ្ញុំបានសាកប្រើឲ្យខ្ញុំមានជំងឺហ្នឹងទៅសាកប្រើបានជាបាន50 60%អញ្ចឹងខ្ញុំជឿជាក់ សូមបញ្ជាក់បងបន្តិចឲ្យបងថាការហូបថ្នាំទៅបានផលិតផលទៅបានធូរបើការនំរបស់បងឥឡូវមកយប់នៅសល់ប្រហែលជាប្រហែលដងបងអាចបញ្ជាក់ ឥឡូវយប់សល់តែត្រឹម3ដងអីទេលោកគ្រូអើយ បាទ និយាយរៀងបាត់កាហាយបាត់អីហើយ បាទអញ្ចឹងជាចុងក្រោយបងមានពាក្យពេចន៍អីផ្ដាំផ្ញើទៅពុកម៉ែបងប្អូនយើងហ៎បងដែលគាត់មានបញ្ហាតម្រងនោមដូចបងហ៎បង ជាចុងក្រោយខ្ញុំសូមផ្ញើជូនចំពោះអតិថិជនដែលមានបញ្ហាកម្រងនោមដូចនាងខ្ញុំនេះអាចងាកមកប្រើលទ្ធផលរ៉ាសងតេនេះដូចនាងខ្ញុំបានព្រោះខ្ញុំប្រើទៅជឿជាក់បានផលពិតពិតប្រកែ